ចូលឆ្នាំថ្ងៃទី2នាងខ្ញុំនឹងបងប្អូនបានយកតៃទៀនខ្លះទៅប្រគេនព្រះសង្ឃនៅវត្តថ្មអន្តងឥឡូវហ្នឹងកំពុងធ្វើដំណើរចេញពីផ្ទះបងប្អូនទៅហើយទៅសម្ដៅទៅវត្តថ្មអន្តងតែម្ដងពួកឲ្យពួកគាត់បានទៅវត្តក្រាំងស្លែងរួចហើយវត្តភ្នំតាម៉ៅរួចហើយនេះខ្ញុំក៏បានទៅវត្តចិត្តផ្ទះវត្តទេពបរិយរួចហើយក៏នាំគ្នាទៅវត្តថ្មអន្តងតែម្ដងមានចង្ហាន់មានតៃទៀនផ្សេងៗដូចជាភេសជ្ជៈទឹកសុទ្ធស្លាដកអីចឹងណាទៅប្រគេនព្រះសង្ឃដើម្បីទិសដល់វិញ្ញាណក្ខន្ធដូនតាញាតិកាទាំងពុទ្ធសាសនាដែលបានចែកឋានទៅមកដល់វត្តហ្នឹងថតរូបទេសភាពបដាហ្នឹងក៏បានឃើញបងអូននៅក្នុងភូមិជាមួយគ្នាក៏បានមកវត្តហ្នឹងដែរហើយពួកខ្ញុំក៏បានយកចង្ហាន់ព្រមទាំងទេធានផ្សេងៗហ្នឹងទៅវេប្រគេនព្រះសង្ឃតែម្ដងពួកអីអត់បាននៅសុទ្ធធម៌សុទ្ធអីយូរទេវេហើយយ៉ាងកេញឧទ្ទិសកុសលជូនតែម្ដងដកដាក់ថាទៅកាត់លឿនចឹងណាគ្រាន់តែវេឧទ្ទិសកុសលហើយឲ្យធូបរួចរាល់ហើយហ្នឹងក៏បានមកសួនខាងក្រៅវត្តការរៀបចំរបស់ព្រះសង្ឃព្រមទាំងគណៈកម្មការអាចារ្យវត្តណាបងប្អូនអរគ្នាកូនបើឃើញតងនេះក៏នាំគ្នាថតរូបអង្គុយយកតងលេងអញ្ចឹងណាហើយក៏មានពាក្យស្លោកផ្សេងអប់រំចិត្តយើងព្រមទាំងញ៉ាំងឲ្យចិត្តយើងជ្រះថ្លាផងដែរហើយក៏បានមកថតរូបនៅកន្លែងផ្សេងនិយាយថាមាននឹងក្មួយនេះអត់ឲ្យរំលងកន្លែងណាមួយហ្មងណាមានណាកាន់ឈ្នាងកាន់តបាល់កាន់រួមជាមួយនឹងតបាល់បុកស្រូវនេះបងប្អូនអរគ្នាហើយឃើញកូនក្មេងកំពុងតែអង្គុយយូរតងយ៉ាងសប្បាយរីករាយក៏នាំគ្នាទៅដើមតងកូនក្មេងគេថាកូនបើខ្ញុំអង្គុយលើមីងសៀនេះអាហៀសៀនេះគឺថាចង់បាក់ភ្លើឲ្យដោយសារតែកូនបើខ្ញុំធំជាងឥឡូវនេះគេទៅយល់មីងសៀម្ដងហើយបន្ទាប់ពីយល់ហើយមីងយល់ក្មួយម្ដងទៀតណាហើយឃើញកូនបើយល់ជាមួយមីងយ៉ាងសប្បាយម៉ាក់នេះអត់ចិត្តក៏ទៅយល់ដែរកុំឲ្យចំណែនគ្នាថានេះខ្ញុំនឹងចំណែនឥឡូវនេះមីងបាច់នេះមីងមីនេះក៏បានចំណែនដែរក៏បានចូលទៅជីតងយល់ណាធ្វើក្មេងតូចដែរអញ្ចឹងណាហើយមិនអោយឈ្នះចាញ់គ្នាប្អូននៅនោះគាត់ក៏បានទៅជីតងជាមួយកូនគាត់ផងដែរច្រឡំប្អូនស្រីហើយឡើងដល់ពាក់កូនបើអង្គុយមួយគ្នាតែម្ដងបន្ទាប់ពីថតរូបហើយលេងហើយហ្នឹងក៏បាននាំគ្នាមកស្រង់ទឹកព្រះចូលបច្ច័យបនក្នុងទីវត្តអារាមហ្នឹងផងដែរបន្ទាប់ពីស្រង់ទឹកព្រះរួចហើយហ្នឹងក៏នាំគ្នាទិញអីទុកញ៉ាំនៅពេលត្រឡប់ទៅផ្ទះវិញណាបងប្អូនអរគ្នាមានដូចជាពងមាន់អាំងរួមជាមួយនឹងរបស់របរផ្សេងគ្រឿងម្ជូរគ្រឿងអីចឹងណាគ្រឿងចិបរបស់កំដរមាត់ឆ្ងាញ់មាត់ប៉ុន្តែឡើងគីឡូហើយមុនមកផ្ទះវិញក៏បាននាំគ្នាឡើងទៅមើលនៅកន្លែងទីទួលភ្នំហ្នឹងណាមានថ្មផ្ទាំងថ្មធំខ្លាំងមែនតែនទេសភាពអីក៏ស្អាតដែរដូចថាបន្ទាប់ពីភ្លៀងហើយយើងទៅស្លឹកឈើស្រស់បំប្រងថាមេឃអំណោយផលអញ្ចឹងណាអាកាសធាតុត្រជាក់ស្រួលអញ្ចឹងទៅហើយក៏បាននាំគ្នាថតរូបលេងអនុស្សាវរីយ៍នៅតាមកម្មចដាដែលឡើងទៅលើភ្នំហ្នឹងណានិយាយថាទាំងថ្មធំខ្លាំងមែនតែនឡើងបានតែបន្តិចក៏នាំគ្នាត្រឡប់មកវិញបងប្អូនអរគ្នាដោយសារតែម៉ោងរៀងថ្ងៃត្រង់ដែរហើយណាបញ្ញាមកផ្ទះវិញញ៉ាំបាយញ៉ាំអីចឹងទៅមុនមកថតរូបលេងទៀតហើយមកវិញហ្នឹងតាមផ្លូវហ្នឹងក៏ឈប់ទិញម្ហូបទិញអីឲ្យហើយចឹងទៅនៅកន្លែងប្អូនលក់ត្រីអាំងនៅតាមផ្លូវច្រកចូលទៅភ្នំតាម៉ៅបងប្អូនអរគ្នាចង់បានត្រីអាំងឆ្ងាញ់ខ្លាញ់ក្តាមកែបអាំងរួមជាមួយនឹងម្ហូបក្រៀមស្ក្រោះផ្សេងទៀតមានបុកអំពិលជក់ត្រពាំងអីចឹងឆ្ងាញ់ចឹងណានៅតាមដងផ្លូវភ្នំតាម៉ៅទៅច្រកចូលភ្នំតាម៉ៅឡើងទៅលើភ្នំហ្នឹងណាកុំភ្លេចជួយទិញផងហើយឥឡូវនេះអាហៀសៀកំពុងធ្វើជំនាញឆ្មាក់បក់ឆ្មាក់បាយហៅម៉ូយអាពេលមិនទាន់ហាក់បក់អង្មានម៉ូចូលយ៉ាងច្រើនដែរដល់ពេលគាត់ណាចូលបក់ភ្លាមម៉ូដូចខ្លាចឆ្មាក់បក់ឆ្មាក់បាយម៉ូរត់ចេញហ្មងណាហើយឡើយហ្នឹងអ្នកទិញបាយគឺលក់បាយខ្លួនឯងឲ្យបងប្អូនអរគ្នារសារតែថាអ្នកលក់រវល់លក់អញ្ចឹងណាអ្នកទិញច្រកខ្លួនឯងតែម្ដងទិញកន្លែងបងប្អូនហើយជីហួរបន្តិចហ្នឹងក៏បានមកទិញនៅកន្លែងបងស្រីមួយទៀតគឺថាមានរបស់របរឆ្ងាញ់ដូចគ្នាបងប្អូនអរគ្នាពីកន្លែងហ្នឹងចង់ទិញកន្លែងណាក៏បានដែរគឺថារសជាតិឆ្ងាញ់ហើយស្រស់ថ្មីអញ្ចឹងណាហើយតម្លៃសមរម្យធូរថ្លៃទៀតបងប្អូនអរគ្នាហើយថាទៅហូបបាយនៅផ្ទះមានដល់ផ្ទះណាគឺដល់កន្លែងខ្លងទ្វារមាត់វត្តភ្នំតាម៉ៅហ្នឹងណាក៏នាំគ្នាអង្គុយក្រាកតេលហូបបាយថ្ងៃត្រង់នៅទីនេះតែម្ដងដើម្បីមើលទេសភាពស្រូបយកខ្យល់អាកាសត្រជាក់ព្រមទាំងមើលគេមើលឯងអញ្ចឹងណាហើយក៏មានបងប្អូនប្រជាពលរដ្ឋផ្សេងទៀតក៏ក្រៅអង្គុយហូបបាយជុំគ្នានៅម្ដុំនឹងច្រើនដែរតែគេថាព្រៃភ្នំហ៎នេះមិនជាទៅថៃហូបបាយពេលព្រឹកទៅវត្តពេលល្ងាចលេងទឹកពេលយប់
trong ngày vậy lấy phạt tê phạt khô tê bình hải tê là nghe tiêm khuôn tiêm hai nó con tại chân bị vọt mau mình toàn đau te phong nắng có ban trôi thật chơi là một bong nó còn phôm này để mấy tiêm dùng mở đã thung tắc hay bom tắc đại pin chẳng na mấy tiêm thôi cả đại lên che tắcปั่นมา sao สบายน้องพมน้องมาโอนหอกเนี่ยคือทำเป็นการโจรวมเล่นชานคลั่งเหม็นแตนให้กับบ้านเหนือรึจอมคล้วนแต่งไอ้หรือท่าของสะบันตักบันไอ้จังนะแต่กับมือไวของโอนเอ้ยแต่สำคัญโจชนำมีมาดองเล่นกับซานดังอ้อเนี่ยเตรียมพูดให้นะจะยังน้องcái này chúng ta phải tìm man tìm pi chơi vô đang chơi ao sụt trâu vô sao tìm tôi làm ơi nghiệp tha mà là mọi nông dân tại con không anh tay mà đó naสำคัญเลยโจชนำมีมาดองเล่นต่างจ้าต่างขมิ้นต่างไม้ต่างกอนเมื่อให้ตอนมันเราเผลอเลยเพราะละหมอต้องถูกกล้องก็โยละหมอต้องตัดซับกล้องเส้นจังหมอมาให้นั่งมิงปูấy cóนกเนี่ยดาวสันจังนะดำไปโยละหมอตัดซับกล้องเนี่ยเดี๋ยวไปสับหายเติบนกเนี่ยล้างเลยละหมอเวงเรียกคนนั้นแล้วนี่มันเอาเผาเลยให้ก็ท่าจังนี่แหละเตี้ยจะได้เจ้าพอนกเนี่ยปุ๋ยรถยนต์เสียมเซ่มาโตลานละหม้อลานดักใบโกยนไอ้ก็ท่าบาเก็บจืดจังหน้าดำไว้กำซานสบายต่างออกเนี่ยอันเมียนบากเลือนเตะปลูเมียนปลาตามเพลย์แจกตักผัดมาซาวจังหน้าเลี้ยงเอาปากกายปากกาในเตะขนอกาบนโจชนันทำไมนี่ผ่อนใต้แต่พอโจชนันทำไมเตะเห็นนะทุกคนจังไอ้คือท่าคือเก๋เป็นไหนหายนะมาโอนออกคันนี้ดับเบิลดองไงนั่งหน้าไปจีบรถแล้วตามดองเพลย์นึงเหรอเอาเมียนกำรีมาซาวไอ้เตะนกเมียนเลยยังสบายบังตักแจกตักจงการเนี่ยออกตักนั่งโจสมตักมาตามเพลย์เตะไทยกับเมียนปลอบเสียมเส้นสลิปเปะแต่งทวนเพื่อจีสไลสลิโรบสลิสรองนะครับไปสลิปเปะเพื่อใยเพื่อตายจังหน้าสบายกลางเหมือนแดนปุ่นขยมจีละมอจำนายเนี่ยคลาวันจีโกยนยี่ถ้ากรบตำรงใต้หมดดองหน้าถวยอารมณ์สบายเรื่อยๆกลางเหมือนแดนสำคัญเยื้องประหยัดเครื่องการบักบอจังนะบักติดเตะใจกองประกายประกันขณีจังนะให้สมัยแต่ก่อนขมิ้นอ่อนทั่วกับเต้าจมูกได้แต่ซาตายเมียนก่อนขมิ้นก่อนไงเต้าจมูกจังนะก่อนนกเนี้ยฉับตลับมาเตะวันบุ๋ยคลายขมิ้นหลังเงี้ยคลั่งเหรอโดยมันมีอยากได้ให้เอาไปเล่นตะไคร้นกเรียงงุดตักสมาคล้วนให้ยำใบให้นั่งจะประมอมดาวมอมรอมถุงบาเตียดให้คือถ้านกเนี่ยมาเล่นรอมถุงบาเนวอดเตียดแล้วนกนกเนี่ยมันดูช่างคลั่งเหมือนแตนและซาแต่เนวอดนั่งเป็นกาประกมหลังไตรจะเรียงพองจะถุงบาพองรวมจะมวยนังกาบันตึกพองได้หยุดทานลานบันตึกทมคลั่งเหมือนแตนให้พญามาโตพญาไอ้ให้นั่งก่อนนกเนี่ยดาวสำดาวเต้วงรวมแต่มาดองนะนกนั่งวงรวมแล้วง่ายเมียนแต่ถ้าปัจจุบันเตลิงกำซานชรานคลังมันแทนมันท่าขมิ้นจะโปรสไลเตเตกำซานสบายถึงออกเนี่ยแต่มาดองให้กลมเมียนเหนือปัจจุกาเปียจำกาเปียในหนังพอกได้หรือถ้าลานตักทมคลังมันแทนกลมเตยยอมสบายจะคลังมันแทนในบ้านมาเล่นรวมเล่นตักไอจังนะหยิบทารอมกวาดสลัดทลาสลัดสลายคลังมันแทนสบายในเข้มก็สบายได้เดี๋ยวไปจังเต้ปลอมหมวยขมิ้นไอจังได้จังนะสำเร็จดนตรีพองสำเร็จโฮพองโอยโดยไปทางสบายคลั่งเหม็นแต้นหมอหน้าทัวอารมณ์ล้วนไอโดยแถลกนักน้องใบอภัยเจียงเวงจังตำเฟิดโอยกำรอบจรวยเมื่ออยู่จรานไฮ
ខ្ញុំសប្បាយដល់ហើយបងប្អូនអរគ្នាអើយបានរាំផងបានលេងទឹកផងចឹងណាថាចូលចិត្តលេងទឹកក៏ដល់ពេលបានចឹងទៅអូយត្រូវចិត្តគេខ្លាំងមែនតើចាក់ឡើងញាក់ត្រល់មានណាឡើងចេញមកផ្ទះវិញណាតែមុនមកផ្ទះនឹងរករបស់កម្ដៅពោះសិនឃើញគេលក់ពងមាន់អាំងនេះតំណងក៏នាំគ្នាហូបពងមាន់អាំងក្តៅសិនណាគេថាអូយតំណងខ្លាំងមែនតែនកំពុងតែល្ងាចេញពីវងរំមកផងបានពងមាន់អាំងក្តៅចេះទៀតហើយឆក្បាយក្រានទៀតបាត់ល្ងាតែម្ដងណាកូនបើខ្ញុំមកល្ងាដោយសារតែសំណាងល្អណាបានយកកសែងទៅមួយរួមឲ្យកាត់បន្ថយការល្ងារបស់គាត់ព្រោះអីលេងទឹកមកសន្ទុះធំដែរហើយណាហើយបានពងមាន់ក្តៅទៀតចឹងទៅធ្វើឲ្យការល្ងារបស់គាត់នឹងកាត់បន្ថយផងដែរបន្ទាប់ពីញ៉ាំពងមាន់អាំងហើយក៏នាំគ្នាត្រឡប់មកផ្ទះវិញហើយដោយសារតែក្មេងៗល្ងាហើយយប់គ្រាវទៀតប៉ុន្តែអ្នកទៅនឹងក្រឹកចេះតែទៅអ្នកមកផ្ទះចេះតែមកផ្ទះអរគុណបងប្អូនទាំងគ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូចូលឆ្នាំថ្ងៃទី2របស់គ្នានាងខ្ញុំណាសូមពរសំណាងល្អក្នុងឱកាសឆ្នាំថ្មីបាយបាយ